ជនពុកម៉ែបងប្អូនម៉ោងពេលល្ងាចនឹងគឺចូលហោហែតិចច្រើនតិចច្រើនអរគុណអតិជនមួយមួយមិនថាចិត្តមិនថាឆ្ងាយដែលគ្រប់ត្រូលស្តង់ដំឡូងម៉ាក់លីហេងគ្រប់គ្រប់គ្នាហើយក៏អរគុណពុកម៉ែបងប្អូនលើលានធំធំដែលស្រឡាញ់រាប់អានកាត់តលងឲ្យម៉ាក់លីហេងបានដឹករាល់ថ្ងៃហើយខែនេះបងប្អូនដេញស្រាប់ហើយអ្នកដេកផ្ទះដេកលង្ហើមមុខគ្នាអ្នកបានដឹកក៏បានដឹកអ្នកខ្លះដឹកហើយប៉ុន្តែអត់មានលុយឲ្យថៃប្រេងគេក៏មានដែរ ចឹងមិនថាជីវិតមិនមែនឃើញរោរោនឹងសល់ទេពុកម៉ែបងប្អូនអើយជួនអុយក៏ឡានខូចទៅអ្នកដឹកឡានក៏គ្នាខូចឡានយើងអ្នកទិញលើលានហ្នឹងជួនចំណេញជួនខាតហើយមានមតិពុកម៉ែបងប្អូនជាច្រើនអ្នកទិញចេះតែមានអ្នកធ្វើចេះតែក្របងប្អូនអើយម្យ៉ាងម្នាក់ទេហើយនៅមានទៀតបងប្អូនសួរម៉ាលីហេងអើយស្រូវឡើងហើយនៅឃើញសពផ្សាយថាគេចុះទិញច្រើនណាស់បងប្អូនគេមិនឃើញចុះទិញដល់ម៉ាក់លីហេងទេតម្លៃស្រូវសើមនាងអំអុយខ្ទង់560 570ទុំដាច់ល្អអត់ការស្មៅប្រភេទស្ងួត600ម៉ាក់លីហេងទិញចូលពុកម៉ែបងប្អូនមានក៏ដឹកយកមកបានចឹងសង្ឃឹមថាពុកម៉ែបងប្អូនមើលវីដេអូរបស់ម៉ាក់លីហេងហើយនឹងយល់ទាំងអស់គ្នាមានដឹកមកចាអរគុណច្រើន។